អាយុកាន់តែច្រើនសន្សំលុយក៏បានច្រើនចង់រកឡានថ្មីជីតម្លៃធូរថ្លៃក្រោម 30,000 ដុល្លារអាចគេមើលឡាន3 model នៅស្រុកយើងនេះបានថ្មីបកកេះអស់ចេញពី showroom ទៀតទិញបានឡានថ្មីមានធានាពីក្រុមហ៊ុនជីមិនងាយខូចមួយ model GSC GS3 M Zoom តម្លៃផ្លូវការពី GSC 26,000 ដុល្លារសម្រាប់ពេលបច្ចុប្បន្នជាប្រភេទរថយន្តថ្មីខ្លាញ់គោដែលទទួលបានតំណែងពីភ្នាក់ងារលក់រថយន្ត GSC សម្រាប់ model មួយនេះគឺលក់ដាច់ស្តុកជារៀងរាល់ខែ GS3 M Zoom model នេះបំពាក់ម៉ាស៊ីន4សីឡាំងជាប្រភេទ 1.5T GDI Turbo ដែលជួនកម្លាំងបាន 177 PS និងកម្លាំងបង្វិលកង់ 270 Nm ទីផ្សារបច្ចុប្បន្ន GSC គេប្រើប្រាស់ច្រើនមែនទែននៅក្នុងទីផ្សារប្រទេសកម្ពុជាព្រោះតែតម្លៃធូរថ្លៃមានបច្ចេកវិទ្យាទំនើបនិងជារថយន្តដែល design មានរូបរាងស្អាតហើយសម្រាប់យុវវ័យទៀតរឹតតែត្រូវប៉ាន់ផងដែរ model ទី2គឺ Chevrolet Tracker ជាបងធំមួយនៅក្នុងទីផ្សារប្រទេសយើងដូចគ្នា Tracker លេចវត្តមានភ្លាមទទួលបានចំណែកទីផ្សារធំមែនទែនជាពិសេសយុវវ័យតែម្ដងព្រោះតែរថយន្តនេះរូបរាងល្មមស័ក្តិសមសម្រាប់យុវវ័យជាមួយតម្លៃក៏ធូរថ្លៃដែរត្រឹមតែ 26,500 ដុល្លារនៅទីផ្សារស្រុកយើងនៅពេលនេះរថយន្ត Chevrolet Tracker បំពាក់បច្ចេកវិទ្យាជាច្រើនដូចជាប្រព័ន្ធការពារពេលផ្លូវកង់ប្រព័ន្ធទប់លំនឹងប្រព័ន្ធទប់ពេលចុះចំណោតប្រព័ន្ធមើលសម្ពាធកង់និងប្រព័ន្ធហ្វ្រាំងជំនួយហ្វ្រាំងស្លន់ផងដែរហើយសម្រាប់តម្លៃ Chevrolet Tracker ដាក់លក់នៅទីផ្សារស្រុកយើងពេលនេះតម្លៃ 26,500 ដុល្លារដែលបងប្អូនអាចធ្វើការពិចារណាបានសម្រាប់ model ទី3គឺជារថយន្តរបស់ក្រុមហ៊ុន Geely Cambodia ដែល brand រថយន្តនេះជាប់ចំណាត់ថ្នាក់លេខ5 Top 5លក់ដាច់បំផុតនៅក្រៅប្រទេសតែមួយរយៈនេះលេចវត្តមានផ្លូវការនៅស្រុកយើងជា model Geely Kore ដែលមានតម្លៃធូរថ្លៃមែនទែនត្រឹមតែ 27,500 ដុល្លារប៉ុណ្ណោះដែលចូលតម្លៃពីជាង 33,000 ដុល្លារមកហើយរថយន្តមួយនេះកំពុងតែវាយលុកទីផ្សារស្រុកយើងក៏ដូចជាមានអ្នកជិះនៅលើទីផ្សារច្រើនផងដែរអញ្ចឹងសម្រាប់3 model នេះបងប្អូនពេញចិត្តមួយណាអាចធ្វើការ comment ខាងក្រោមបាន